ជំរាបសួរទៅកាន់ប្រិយមិត្តទាំងអស់គ្នាសាជាថ្មីមកកាន់វីដេអូសម្រាប់រឿងជាយន្តតានធានដែលជាអេពីសូតទី1របស់យើងហើយបើសិនជាយល់ថារឿងនេះល្អមើល like comment វីដេអូម្នាក់មួយជាពិសេសអ្នកមកថ្មី subscribe រួចបើកសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីដោយចាប់ផ្ដើមឡើងនៅទីតាំងកន្លែងមួយមាននៅផ្នែកបន្ទោឆ្វេងឆ្វាយចុះឡើងនៅទីនេះគេក៏ហៅថាប្រាសាទសម្រិទ្ធបុរាណបន្ទាប់ពីយើងគយគន់ទស្សនភាពទីនេះឆ្អែតហើយយើងក៏កលេចទៅមើលខាងក្រោមក៏មាននៅប្រុសម្នាក់គាត់មើលទៅហាក់ដូចជាទាំងហក់ខ្លាំងមែនទែននៅរំពេចនោះក៏មានការបកការវាយប្រហារហើយដូច្នេះហើយបណ្ដាលឲ្យគេក៏ប្រើដៃក៏វាចេញទៅគេមានឈ្មោះថាអន្តរិយហងយូក៏បន្តនិយាយថាឯងមកហើយមែនទេនៅលើវេហាមានវត្តមានរបស់មនុស្ស3នាក់បរិះម្នាក់ក៏និយាយថាអស់រយៈពេល30000ឆ្នាំមកហើយនៅតែមានអ្នកចង់ចូលទៅកាន់ច្រកទ្វារអន្តរីទៀតមែនទេនៅចំណោមពួកគេទាំង3មាននៅកញ្ញាម្នាក់ក៏ជាកូនស្រីរបស់ត្រីមយុរាមើលទៅក៏ធំមិនធម្មតាឡើយដោយកូនអន្តរិយដំរីនេះក៏បន្តថាហងយូតើអញចង់ការពារនៅច្រកទ្វារអន្តរិយ10000ឆ្នាំមែនទេដោយអបនិគេក៏បន្តថានៅថ្ងៃនេះយើងត្រូវទៅបើកច្រកទ្វារអន្តរិយអីបានគេក៏ជាកូនប្រុសរបស់ត្រីសងចាងហងយូក្រោកឡើងស្រ័យថាចាំមើលថាតើពួកឯងមានសមត្ថភាពដែរទេក៏ចាប់ផ្ដើមប្រើកម្លាំងរបស់គេស្រកចូលទៅដើម្បីប្រយុទ្ធជាមួយនឹងពួកគេទប់ទល់ជាមួយអ្នកទាំងពីរនៅខាងក្រោមហើយក៏កិច្ចអំពីការវាយប្រហាររបស់កញ្ញានៅខាងលើចំណែកពួកគេទាំងពីរអ្នកទៅបន្តចូលវាយទៅកាន់ហងយូចឡើងហងយូបានត្រាំមកទប់ទល់ជាមួយពួកគេទាំងពីរនឹងក៏ដូចជាប្រើប្រាស់នៅការចាប់នៅក្របព្រួយគប់ទៅកាន់កញ្ញានឹងវិញយើងបន្តពីកិច្ចហើយគ្នាទៅបន្តបាញ់ហេតុដូច្នេះហងយូក៏ចាប់ផ្ដើមប្រើនៅកម្លាំងវាយទៅកាន់ដីបង្កើតនៅចំហាយសាយភីបណ្ដាលឲ្យពួកគេទាំងពីរទាំង3ត្រូវបានប៉ៅបន្ថាយ៉ាងណាពួកគេទាំងពីរទាំង3នេះទៅបន្តសហការចាប់ផ្ដើមវាយប្រហារពីកញ្ញាមយូរ៉ានេះក៏ចាប់ផ្ដើមយិតនៅធនូរបស់នាងចំណែកឯទាំងពីរក៏ត្រៀមជាមួយនឹងធម្មពលនៅក្នុងការរួមបញ្ជុលនៅពេលនឹងបាញ់ធ្នូចេញទៅពួកគេទាំងពីរក៏ប្រើធម្មពលរួមបញ្ជុលជាមួយនាងបណ្ដាធម្មពលវាក៏បានហោះទៅរកហងយូហើយដូច្នេះហើយគេក៏ចាប់ផ្ដើមប្រើនៅការ teleport ឡើងទៅលើរួយក៏បានប្រើនៅកម្លាំងរបស់គេវាយមួយទំហឹងក៏បង្កើតនៅចំហាយសាយភីពីនឹងឯងដូច្នេះហើយពួកគេទាំងពីរទាំង3ក៏ត្រូវបានប៉ាំងម្ដងទៀតទៅបើមើលទៅកាន់ទីនេះហាក់ដូចជាមាននៅការបាក់បែកអស់លេងហើយបណ្ដាលឲ្យកញ្ញាមយូរ៉ានាងក៏និយាយថាហងយូលោកពិតជាមនុស្សឈួតមែនតែនហើយអញ្ចឹងដូចយើងបានឃើញថានៅពេលនេះអ្វីៗវាត្រូវបានបំផ្លាញបាក់កំតិចជាបំណៃធ្លាក់ទៅខាងក្រោមព្រមជាមួយនឹងហងយូដោយបឋមខ្សែរឿងរបស់យើងក៏បានកាត់ទៅកាន់បរិះវ័យក្មេងម្នាក់នេះគេក៏ជាតួឯកយើងក៏អាចហៅគេបានថាឈិនសូនៅពេលនេះគេពិតជាមានការទំនេរខ្លាំងមែនទែននៅក្នុងការឡើងភ្នំមេតែកាន់គេពិតជាប្រសពឡើងមែនទែនគ្មានឧបករណ៍អ្វីទេប៉ុន្តែគេអាចឡើងបានដោយគ្រាន់តែពឹងផ្អែកទៅលើកម្លាំងនឹងដៃជើងរបស់គេចលងគេក៏បានចាប់ដុំថ្មប៊ីបាក់ធ្លាក់ទៅហើយសំណាងឲ្យតែគេនៅតោងជាប់កុំអីខ្ពាកមកក្រោមបាត់ដោយគេនៅតែបន្តព្យាយាមនៅក្នុងការឡើងបើគិតពីរយៈកម្ពស់វាពិតជាខ្ពស់ខ្លាំងមែនទែនដោយកលេចទៅមើលខាងនេះមានកូនសិស្សម្នាក់គេក៏ហាក់ដូចជាប្រាស់នៅចំណីនៅក្នុងការស្លឹងមើលទៅព្រមទៅបានប្រាប់ថាគ្នាយើងមើលទៅហាក់ដូចជាមានរណាម្នាក់កំពុងតែព្យាយាមនៅក្នុងការចង់ឡើងទៅកាន់កំពូលភ្នំជាយន្តហើយប្រាដាម្នាក់ក៏បន្តថាមើលទៅគេក៏ជាព្រះបុត្រាទី18មានឈ្មោះថាឈិនសូគេគ្រាន់តែជាមនុស្សកាកសំណោដែលគ្មានប្រយោជន៍តែប៉ុណ្ណោះតើគេចង់ឡើងភ្នំជាយន្តធ្វើអីទៅតើគេមិនខ្លាចថាធ្លាក់មកងាប់ទេអីកញ្ញាម្នាក់ក៏បន្តថាភ្នំជាយន្តពិតជាចោតណាស់ប៉ុន្តែប៉ុណ្ណោះក៏សម្បូរទៅដោយក្បួននៃការបង្កើតបើទៅជាអ្នកវឹកហាត់ដូចជាពួកយើងឡើងក៏ដោយក៏នៅតែមិនអាចធានាអំពីជីវិតរបស់ពួកយើងឡើយហើយក៏មិនចាំបាច់និយាយអំពីព្រះបុត្រាទី18ទេទ្រង់មិនជាអ្នកវឹកហាត់ដូចជាពួកយើងឡើយដោយកលេសទៅមកឈិនសូនៅតែបន្តព្យាយាមចឡើងស្រាប់តែនៅពេលនោះគេក៏បានសវេសវាចឡើងក៏ទៅប៉ះជាមួយនឹងក្បួននៃការបង្កើតហើយដូច្នេះហើយវាក៏ចាប់ផ្ដើមដំណើរការទម្លាក់នៅដុំថ្មយ៉ាងច្រើនសម្ដៅទៅរកគេហេតុនេះបណ្ដាលឲ្យគេនៅពេលនេះពិតជាហានិភ័យមែនទែននៅពេលនោះមានថ្មមួយក៏បានសម្ដៅមករកគេបណ្ដាលឲ្យគេគេចទៅនិងក៏ត្រូវបានធ្លាក់ទៅខាងក្រោមប៉ុន្តែគេក៏នៅតែបន្តព្យាយាមសវេសវាតោងទៅលើច្រាំងថ្មបណ្ដាដៃរបស់គេចេញឈាមទៅហើយប៉ុន្តែមិនថាយ៉ាងណាគេក៏គ្មានការឈឺចាប់អ្វីឡើយនៅតែតស៊ូនៅក្នុងការតោងបើមិនតោងទេធ្លាក់ងាប់ដោយបន្តមកគេក៏បានខំប្រឹងសវេសវានៅក្នុងការឡើងទៀតស្រាប់ពេលត្រានៃការបង្កើតអ្នកតែបន្តទម្លាក់ដុំថ្មចឡើងតោងបានចិត្តដល់ទៅហើយគេក៏បន្តស្លឹងមើលទិសដៅដើម្បីកិត្តរកវិធីនៅក្នុងការឡើងឲ្យដល់លើបន្តពីស្លឹងមើលតម្រុយចឡើងហើយគេក៏ចាប់ផ្ដើមលោតហក់តោងទៅកាន់ដុំថ្មមួយដើម្បីផ្លោះទៅកាន់ទីម្ខាងរួចក៏បន្តលោតម្ដងទៀតនៅពេលនេះសល់តែមួយបៀកជំហានតែប៉ុណ្ណោះទេគេក៏ចិត្តបានសម្រេចហើយបន្តពីគេព្យាយាមបន្ថែមទៀតក៏ជោគជ័យល្មមបានជោគជ័យទៅហើយប៊ីដុំថ្មធ្លាក់សកលទៀតបន្តមកគេក៏បន្តស្លឹងមើលទៅកាន់តារាវាក៏បិទល្មមហេតុនេះហើយគេក៏ពិតជាមានអារម្មណ៍ថាធូរទ្រង់ខ្លាំងមែនតែនហើយនៅពេលនេះក៏តម្រិតកាយរបស់គេនៅក្នុងការសម្រាកបន្តិចទៅនេះហើយដែលគេហៅថាការព្យាយាមមិនបោះបង់ចុងក្រោយនៅតែបានសម្រេចនៅក្នុងការឡើងដល់កំពូលនេះពេលនោះស្រាប់តែមានប្រព័ន្ធប្រកាសទៅកាន់គេថាទីងតុងអបអសាទ័រដែលមីសិនរបស់គេបានបញ្ចប់ដោយជោគជ័យហ
ហើយនេះហើយឈិនសូគេក៏បានប្រាប់យើងទៅថាគេមានឈ្មោះថាឈិនសូហើយការពីពេល3ថ្ងៃមុនស្រាប់តែមាននៅប្រព័ន្ធបានធ្វើការចុះឈ្មោះចូលទៅក្នុងអាណាចក្រ10,000ដោយចៃដន្យហើយមីសិនរបស់គេជាលើកទី1គឺតម្រូវឲ្យឡើងកម្ពស់ភ្នំដែលខ្ពស់ជាងគេនៅឯនៃការយោហរនឹងឯងដោយប្រព័ន្ធសាយអ៊ីនអាណាចក្រ10000ក៏បន្តថាសូមអបអរសាទរទៅកាន់លោកម្ចាស់ដែលទូបានរង្វាន់ដែលវាគឺជាសប្រែមតានធានបើបកមកគឺជាកម្ពុជាជីបចរនឹងឯងវាក៏មានអំណាចធម្មពលខាងវិញ្ញាណប្រៀបដូចជាជំរឿនៃទន្លេដ៏ជ្រៅមួយចឹងហើយក៏គ្មាននទីបញ្ចប់ឡើយសម្បីតែអធិរិបរានក៏សម័យនៅក្នុងការចង់បានដោយបន្តមកវាក៏ចាប់ផ្ដើមប្រមូលផ្ដុំនៅចំហាយហេតុនេះគេក៏បាននិយាយថាតើនេះមែនទេគឺជាកម្ពុជាតានធានកលេសទៅមកកាសាស្រាប់តែមានការប្រែប្រួលរាយចំហាយធម្មពលទាំងអស់ក៏ចាប់ផ្ដើមប្រមូលផ្ដុំមកពីគ្រប់ទិសទីសម្ដៅទៅកាន់កម្ពុជាភ្នំជាយន្តហេតុនេះហើយកូនសត្វដែលនៅពីយ៉ាងងាយពិតជាមានការភ្ញាក់ផ្អើលមែនតើតើមានអ្វីកើតឡើងទៅហើយវាបានជាមាននៃចំណូលធម្មពលខាងវិញ្ញាណដូច្នេះវាបានធ្វើការប្រមូលនៅកម្ពុជាភ្នំជាយន្តមើលទៅផ្ទាំងទស្សនីយភាពមួយនេះពិតជាអស្ចារ្យមែនទែនហើយក៏សល់ទៅជាមួយគ្នាបសូតទី1ក៏ត្រូវបានកាត់ស្លែកឡើងយ៉ាងឯងជំរាបសួរទៅកាន់ប្រិយមិត្តទាំងអស់គ្នាសាជាថ្មីមកកាន់វីដេអូសម្រាប់រឿងកំពូលនៃតានធានដែលជាអេពីសូតទី2ភាគបន្តរបស់យើងមុននឹងចូលដល់ការសម្រាយប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយ like comment វីដេអូម្នាក់មួយនៅពេលចំហាយធម្មពលវិញ្ញាណទៅបន្តប្រមូលផ្ដុំនៅលើកម្ពុជាភ្នំជាយន្តសិស្សគុណពិតជាមានការភ្ញាក់ផ្អើលមែនទែនព្រមទាំងបានគិតថាបាតុភូតបានកាត់ឡើងនៅគណៈបដិឈិនស៊ូគេពងតឡើងតើវាអាចថាមានការតាក់ទងជាមួយគេដែរទេកញ្ញាក៏បន្តថាតាក់ទងជាមួយគេមែនទេហេបើមិនទេតែឪពុករបស់គេដែលមានឈ្មោះថាឈិនហ្វាធានកុំអីតើគេអាចខ្លាចជាបរិជ្ជបុត្រដ៏ទេវភាពយ៉ាងម៉េចទេម្ល៉េះសំបីតែក្មេងប្រុសធម្មតាដែលធ្វើការងារធម្មតាម្នាក់ក៏មិនអាចផងកាត់ទៅមើលឈិនស៊ូគេមានការហេភីខ្លាំងមែនទែននៅពេលនេះកម្ពុជាតានធានបានជ្រាបចូលរាងកាយសរសើរឲ្យថាបច្ចុប្បន្នសមនឹងគេឈ្មោះមែននៃពេលនេះអំណាចនៃវិញ្ញាណនៅក្នុងរាងកាយពិតជាគ្មាននៅទីបញ្ចប់នៃពេលនោះប្រព័ន្ធក៏បន្តថានេះគឺជាការរលឹកអំពីប្រព័ន្ធវ៉ាន់ជាតកតងទៅនឹងទីតាំងដែលមាននៅហានិភ័យវាកាន់តែពិសេសសម្រាប់អត្ថប្រយោជន៍នៅក្នុងការទទួលបានកាន់តែច្រើនចំណែកកម្ពុជាភ្នំជាយន្តអនុញ្ញាតឲ្យចូលមួយថ្ងៃបានតែមួយដងតែប៉ុណ្ណោះហើយនេះគេក៏បន្តថាវ៉ាវនេះពិតជាអាចចូលបានរាល់ថ្ងៃហើយនៃពេលនេះគេមាននៅកម្ពុជាតានធានគ្មានទីបញ្ចប់ដូច្នេះគេត្រូវតែព្យាយាមនៅក្នុងការវឹកហាត់នៃពេលនោះលើកក្រោយគេប្រកាសជាងាយស្រួលនៅក្នុងការចូលបន្តមកប្រព័ន្ធក៏បន្តតាក់ទងទៅនឹងទីតាំងថ្មីនៃការចោះឈ្មោះដែលវាគឺជាផ្ទាំងសិលាចារឹកយើងកាត់ទៅមកកាសានៅពេលនេះមានកញ្ញាម្នាក់នាងក៏ជាដាវហោះពិតជាលឿនមែនតែនស្ត្រីម្នាក់ក៏ប្រាប់ទៅកាន់នាងសឹងនោះបន្ថយលបិនទៅហេតុនេះហើយនាងក៏បន្ថយលបិនទៅបណ្ដាលឲ្យស្ត្រីម្នាក់នឹងក៏មានការដង្ហក់ហត់មែនតែននឹងក៏បានប្រាប់ទៅកាន់នាងថាទីនេះគឺជានិកាយយោហោមិនមែនជានិកាយយ៉ាឈើរបស់យើងទេហេតុនេះហើយកុំហោះប្រលបិនតាមចិត្តអីសោះនាងក៏បន្តសួរថាអ្នកមីងតើមានឃើញបាតុភូតអ្វីចម្លែកដែរទេដោយសារតែវាទឹកខ្ញុំចង់ទៅកាន់ទីនោះគាត់ក៏បន្តថាប៉ុន្តែក្រែងកោដៅចម្បងរបស់យើងគឺសម្ដៅមកកាន់ចម្លាក់ថ្មយន្តយ៉ានៃនិកាយយោហោចំណែកអ្វីផ្សេងយើងក៏កុំខ្វល់អំពីវាអីប៉ុន្តែកញ្ញាជាអ្នកទៅបន្តជាចេះចង់ទៅហើយដូច្នេះហើយគាត់ក៏បានស្រែកថាសឹងនោះនាងគឺជានារីបរិសុទ្ធហើយដូច្នេះកម្រចេញពីយ៉ាវឈើណាដូច្នេះមិនដឹងអំពីរឿងលោកកាយយ៉ាងម៉េចទេកាត់ទៅមកឈិនសូននៅកណ្ដាលពេលនេះមានការពិបាកមែនទែនព្រោះតែគេពេចមិនដឹងថារកវិធីសាស្ត្រយ៉ាងណាដើម្បីអាចចោះបាននៅពេលឡើងមកស្រួលពេលចោះពិបាកនៅកណ្ដាលពេលនោះសឹងនោះក៏បានហៅទៅកាន់គេថាបត្រាបរិសុទ្ធទី18ពេចខានជួបគ្នាយូរណាស់ហើយហើយដូច្នេះហើយគេក៏បន្តថាតើនាងមកពីយ៉ាវឈើមែនទេនាងក៏បន្តថានៅមុននេះនាងក៏បានឃើញនៅបាតុភូត Celestial នៅទីនេះមាននៅចំហាយធម្មពលខាងវិញ្ញាណវាក៏ចាប់ផ្ដើមប្រមោះផ្ដុំយ៉ាងសម្បើមតើព្រះបត្រាបរិសុទ្ធមានបានឃើញទេគេក៏បានតបថាខ្ញុំក៏ឆ្ងល់ដែរមើលទៅគួរតែមាននៅជើងខ្លាំងណាស់ម្នាក់ហើយដែលគាត់ក៏បានធ្វើការវឹកហាត់នៅទីនេះនាងក៏បន្តថាប្រហែលហើយប៉ុន្តែមើលទៅបុគ្គលម្នាក់នោះគេពិតជាមិនធម្មតាឡើយបើសិនជាអាចជួបគេមិនដឹងជាល្អប៉ុណ្ណាទេគេក៏បន្តថាប៉ិតមែនហើយនៅពេលនេះនាងក៏មកចំពេលល្អណាស់ខ្ញុំពងទៅរកវិធីសាស្ត្រនៅក្នុងការចោះទៅខាងក្រោមតើនាងអាចជួយជូនខ្ញុំនៅក្នុងការចោះទៅខាងក្រោមបានទេអ្នកមីងក៏មកហាមឃាត់ថាតើដឹងទេសេងនោះរបស់យើងមានកិត្តិយសខ្លាំងប៉ុណ្ណាតើអាចឲ្យនាងយល់ព្រមឲ្យឯងជិះដាវជាមួយយ៉ាងម៉េចទៅនៅពេលមនុស្សទាំងអស់គ្នាបានឃើញតើពួកគេគិតយ៉ាងណាចំពោះនាងសឹងនោះក៏បន្តថាអ្នកមីងមិនអីទេម្យ៉ាងបុត្រាទេវភាពមិនមាននៅចំណេញនៅក្នុងការវឹកហាត់ទេចាត់ទុកថានេះគឺជាការជួយគាត់ទេឈិនស៊ូបន្តពីគេយល់ព្រមឲ្យចាំការចាប់ផ្ដើមចូលទៅផ្លែតប៉ុន្តែមើលទៅកាន់កាយវិការរបស់គេពិចារណាឡាតមែនតែនឆ្លាងមិនតន់ស្អីផងស្រាប់តែចង់ដួលនៃពេលនោះក៏ដួលលើកូនស្រីរបស់គេទៅហើយហេតុដូច្នេះឲ្យបានត្រឹមតែហែហែងអង្គុយធ្វើម្ដងបណ្ដាអ្នកមីងមានការខឹងមែនតែនដោយសារតែគេខ្វះការគួរសមតែកាន់សឹងនោះគេក៏តបថាគ្រាន់តែជាការចេតនាតែប៉ុណ្ណោះម្យ៉ាងខ្ញុំគ្មាននៅជំនាញនៃការវឹកហាត់ទេហើយនេះឲ្យការឈរលើកម្ពស់ដើរហោះវាប្រចាំងាយនៅក្នុងការទប់ខ្លួនឡើយតើមិនចឹងឲ្យសឹងនោះនាងក៏យល់ព្រមហើយមិញរបស់នាងក៏បន្តខ្ញុំក៏បានសរសេរថាបត្រាទី18មិនអាចធ្វើការវឹកហាត់បានក៏ត្រូវបានចាត់ទុកថាជាមនុស្សសម្រាមប៉ុន្តែបើមើលទៅតាមការចាក់ស្ដែងមិនត្រឹមតែប៉ុណ្ណោះទេគឺជាជនដែលតែងតែចង់គេចំណេញទៅលើនារីទៀត
ដែលបន្តមកពួកគេក៏បានធ្វើតាណាចេញទៅហើយគេក៏បន្តសួរថាសឹងនោះតើនាងមកកាន់នៃការយល់ហមមិនត្រឹមតែការកំសាន្តទេមែនទេនាងតបថាប៉ិតមិនហើយមូលហេតុដែលមកកាន់ទីនេះគឺដោយសារតែត្រូវបានជេងដោយព្រះបត្រាទី11តែទស្សនាសាលាចម្លាក់យន្តយ៉ាគេក៏តបថាបច្ចុប្បន្នដនមែនតែនគេក៏ចង់ទៅដែរកាត់ទៅមើលទីតាំងសាលាចម្លាក់នៅពេលនេះមានតែអបៈម្នាក់គេក៏រងចាំនៅកញ្ញាសឹងយូដែលគេគឺជាព្រះបត្រាទី11នឹងឯងគេក៏បានគិតថានារីបរិសុទ្ធយ៉ាវឈើគួរតែមកដល់ហើយនៅពេលនេះហើយគេមានឈ្មោះថាតនជីងហ្វៃដែលគេក៏បន្តទៅតាក់ទងទៅនឹងការស្វែងយល់ទៅលើសាលាចម្លាក់មួយនេះគេបានចំណាយពេលស្វែងយល់20ឆ្នាំមកហើយគួរតែអាចប្រើការបាននៅក្នុងការបង្ហាញទៅកាន់នារីបរិសុទ្ធនៅពេលនាងមកដល់ដោយកាត់ទៅមើលឈិនសូវនៅកណ្ដាលពេលនេះបានអង្គុយចិត្តស្រីគេមានអារម្មណ៍ថាហេភីព្រមតែនៅមិនស្ងៀមឡើយចលាក៏បិទធ្លាក់ទៅលើដាវទៅហើយសំណាងបានចាប់ដៃរបស់នាងជាប់គិតថាពេលនេះពិតជាមហាគេចំណេញហើយបន្តពីធ្វើតាណាចលាពួកគេក៏បានធ្វើតាណាចូលមកកាន់នីកាយូហោในទីតាំងសាលាចម្លាក់យន្តយ៉ាសិស្សកូនទាំងអស់គ្នានាំគ្នាចាំទៅលើនារីបរិសុទ្ធពិតជាយូរមែនទែនសិស្សម្នាក់ក៏សួរទៅកាន់តនជិនតានាងពិតជាមកមែនទេគេក៏បន្តថាវិជ្ជាការពិតព្រោះតែនារីបរិសុទ្ធយ៉ាឈឺពិតជាបានទទួលយកនៅការអញ្ជើញរបស់គេមែនពួកគេទាំងអស់គ្នាបន្តពីលឺហើយមាននៅការសប្បាយចិត្តមែនទែនគុំទៅបានប្រាប់បតរាអញ្ជើញទៅកាន់នាងទេក៏មិនពួកយើងក៏មិនបានឃើញនៅនារីបរិសុទ្ធរបស់យ៉ាឈឺឡើយសរសើរឲ្យថាប្រាប់បតរាទី11ពិតជាអស្ចារ្យមែនហើយនេះគេក៏បន្តថាសូមអរគុណចំពោះការសរសើរតាមពិតទៅខ្ញុំជាមួយនឹងនារីបរិសុទ្ធយ៉ាឈឺគឺជាមិត្តភក្តិនឹងគ្នាយូរលង់ណាស់មកហើយយើងទាំងពីរពងតែមាននៅកម្រងនៅក្នុងការស្វែងយល់ចិត្តគ្នាហេតុដូច្នេះថ្ងៃនេះប្រកាសជាពួកយើងមានអារម្មណ៍ថាដូចជាជួបមិត្តចាស់ចឹងឯងនេះពេលនោះពួកគេក៏បានចាប់អារម្មណ៍ថានារីបរិសុទ្ធយ៉ាឈឺមកហើយប៉ុន្តែដូចជាចាប់អារម្មណ៍ថាមានអ្វីមួយមកជាមួយនាងពេលនេះអមត់ចាត់ពួកគេក៏បានស្រែកថានោះគឺជាព្រះបត្រាទី18អញ្ចឹងអបៈនឹងបន្តពីឃើញដូច្នេះហើយមាននៅការខឹងសម្បាមែនតែនបន្តប្រើកែភ្នែកនៅក្នុងការសម្លាក់ឈិនស៊ូបន្តពីគេជួនមកក្រោមហើយក៏បានអរគុណទៅកាន់នាងในเป็นประปอนกับบันออสาต่อจมพูการมาดอโกดาวเห็นเกตัวบันอาถาพยายนักน้องกาบังการนักก้าววัคหาตระบเกจังในเป็นเกบันเชียนตะกันกำรัตีมวยกายบนตาไฮได้ชี้อนาจะเรื่องกายนังไอเกไม่นักการสบายจัดแมนแทนเปโรตาในเป็นนี้เกอาจจะประดามเพลในก้าววัคหาเจียเพลกาไฮเนยกันนายเป็นนังพอได้สลับแต่สลาจำละจะประดามจะเป็นโจทย์ทำมาพูดรันแต่ตะการเรื่องกายระบบเกมันนั่นและเกไม่นักการชี้จำให้ได้ชนะเกกะหาดิจิบันเคยในตะเพียบในการสนับสนุนระบบโฆษณาไม่กูประปอนกับบันต่อทาสมปอซาเตอร์ชมพูการยอชนะรางวัลในเป็นนิกายที่พวกการสฟายลำปีชมรงจำราแต่งออกได้ทันนักนองจำละธมยันยาจังในเป็นนิกายกับบันที่พวกการเรียนในเสนียแต่งออกได้บันฉลานักนองจำละธมยันยาให้เกกับบันอ้อยชมวยเวทาชิงเทียนพิลิจางในเป็นตอนจริงไฟกับบันหาวตะกันเกกับบันสวดถาต่อไอจองหาวยังถาพระบัตราไวเกกับบันตอบถาเชนสวาระหะสัญญาระบบไอก็น่าจะเจียพระบัตราเตวเพียบแดกขมิ้นไปยาวแต่ปนอให้ระเบิดบัญชีไอทลามทมเห็นสนับสนุนเป็นตำแหน่งตำแหน่งชิมวันในรีบริษัทยาเชในทั้งนี้ได้ยังกูแต่ประดอไม่เรียนตะการไอในเป็นหนึ่งเอพิโซดที่ปีก่อนสแลกไหลหนึ่งไอนี่ก็เชื่อเอพิโซดที่ใบตอนจริงไฟก็บันต่อยังจะได้แต่ประดาวไอยังไงนี่ก็ไม่นักขางกล่าวกระถาบทรานในนิกายยูหัวมันไม่ได้ตัวเล็กต่อแต่ซะเช่นสู้กับบันต่อเธอไอเธอเตอร์ก็จะเรื่องระบบไอปัจจุบันในยังยลหายตามปัตเตอร์ไอจะนายแมนแต่ยังบ้านเชิดดาวชมวันในรีบริษัทยาเชในเป็นเอาเนียงกระหำคอตะการเดียตั้งปีกับออยชลุคนี้ไอยังมาการที่นี่ดำไว้สไตล์ยันลำปีมีเกียร์ในทางสู่แต่ปนอตอนจริงไฟกับบันต่อปัดแม่ไหนยังกำจังใบไฟฟอลจำนายเป็นในจมูกบันดิขึ้นไปยาวตีมาตามเขียมหมอจำเขียมนอมยังไอสไฟยัลในจำแนกดังระบบเกียร์บ้านอานาวอดอระยะเป็นมาเพย์ชนะมาให้บันต่อเป็นมาดอลหายเนียงกับบันตาซาทาวิปยศะสามจิตที่กลายบริษัทในการตรัสดังระบบนิกายโยฮอแมนเมื่อไปทางกลายวิปยศธรรมดาปันตายวิปจิเป็นอัตในปัดในวิธีดอชาได้ดำเรายังเป็นการสมาธิตอนจริงไฟก็บันต่อทาปัดมาในเกก็บัญชนายเป็นในเตนิชรันชนะมาให้เมียนแต่บ่เป็นอันบรอดหลังจากตัวมือชนนในการโยฮอแต่ปนอกลายเป็นในมันเมียนในระนามันในไอที่พวกการสวายยลในอัตในระบบเวจิงเขียมไล่แล้วยังไปจังและลำปีประวัติระบบเวแมนแตนเกก็บันตอบถาแทะต้องตะนังประวัติในชำละทมอยันยาในวิโกทบันซาตกได้สดในพระตัดเลเชียมันคานเด้งไปตาไปลือให้กับบันต่อถาและกรูเด้งก็บันในใหญ่แดถาในขนมสมัยการระบบก่อนกอดตระบันกระจัดตกถาก็ชื่อเจิงคลังได้ขึ้นเป็นกูปริบรัฐเป็นอำนาจจริงอัตริปีบรานเตียดเกก็บันตอบถาปัดมันหายมันเป็นเด็กก่อนบานคล้ายที่จะได้พระตัดเหล็กกอดกระชินในปลายกำปุลมันแน่ในขนมอาณาจักรโบราณมวยกอดมีจำเนียงในขนมการสัตเสสอบจังให้เกมิเดสเตลพลายต่อคลวนระบบก่อนชำนายตัวซอตะบันฉละเลยจำละทมวิปัจจิเมเนอำนาจในกำลังคลังแมนแทนฮานี้ให้การส่องสายวิปัจจุบันบัญชีอย่างฉบับทาสลาชำละมือนี้ปัจจุบันบันซาตกได้ก่อนชินสูเกก็บันต่อทาในตะบันสัตเสย่างละออกประกาศบัญชาจะยังปีวิหายตอนเย็นไฟตาไอปัจจุบันจีเจตะเลยเรื่องดูแมนเตเกก็บันต่อถาเชนโซตามเป็นปัญหาไว้จะไม่ไอเต
យើងកំពុងតែភាសាជាមួយនារីបរិសុទ្ធតាក់ទងទៅនឹងចម្លាក់ថ្មយិនយ៉ាឈិនស៊ូក៏បន្តយ៉ាងគ្រាន់តែគិតថាឯងបានធ្វើការបំលែងនៅការពិតនិងក៏ប្រាប់នៅការមិនច្បាស់លាស់ទៅកាន់នារីបរិសុទ្ធគេក៏បន្តសួរចឹងឯងមានទស្សនៈបែបណាទៅម្ដេចក៏មិនប្រាប់យើងនឹងនារីបរិសុទ្ធបន្តិចទៅមើលគេបានតបថានារីបរិសុទ្ធពងតែចង់ដឹងនៅអាយុកាលពេលវេលានៃចម្លាក់ថ្មនេះមែនទេដោយតាមការប៉ះទៅវាមានការតាក់ទងគ្នាជាមួយនារីបរិសុទ្ធយ៉ាងជ្រៅកាលពីរាប់ពាន់ឆ្នាំមុនមាននៅប្រភពដើមដ៏អស្ចារ្យនាងបន្តពលីឲ្យភ្ញាក់ផ្អើលមែនទែនប៉ុន្តែអ្នកបិញរបស់នាងពិតជាមិនជាឡើយព្រោះតែការពាក់ព័ន្ធជាមួយនារីបរិសុទ្ធរបស់យ៉ាវជ្រៅកាលពីរាប់ពាន់ឆ្នាំមុនវាដូចជាគ្មាននៅកំណត់ត្រាដែលបានពាក់ព័ន្ធទេគេក៏បន្តសួរចោះតាក់ទងទៅនឹងនារីបរិសុទ្ធកាលពីរាប់ពាន់ឆ្នាំមុនមាននៅនារីបរិសុទ្ធដ៏អស្ចារ្យម្នាក់បានបាត់ខ្លួនម្នាក់នោះត្រូវបានគេឲ្យរហ័សនាមថាទេពសា PC សឹងនោះក៏បន្តវាជាការពិតពីការនៅទេពសា PC ក៏បានយកនៅគម្ពីរចុងយ៉ាងចាក់ចេញទៅជាមួយដូច្នេះឲ្យគម្ពីរទាំង7របស់យ៉ាវឈឺនៅសល់តែ6តែប៉ុណ្ណោះទេគេក៏បន្តថាបន្តមកទៀតទេពសា PC ក៏មកលេចមាននៅតំណែងស្នេហាជាមួយម្ចាស់និកាយយូហ័រមិនទាន់បានប្រមាណផងស្រាប់តែម្ចាស់និកាយយូហ័រគាត់បានចាក់ចេញដើរតាមផ្លូវដែលគ្មានអារម្មណ៍របស់គាត់បានព្យាយាមចាក់ចេញអំពីទេពសា PC ប៉ុន្តែវាជាការអកុសលតើផ្លូវមេគាដ៏អស្ចារ្យអាចគ្មានអារម្មណ៍ដល់របៀបណាទៅម្ចាស់និកាយមិនត្រឹមតែមានអារម្មណ៍តែប៉ុណ្ណោះទេគាត់កាន់តែមានការនឹកណាតែកាលកាន់តែខ្លាំងនៅពេលគាត់បានធ្វើការវឹកហាត់ឈានទៅកាន់គម្លាតនៃឈីនៅកំឡុងពេលវឹកហាត់នោះស្រាប់តែគាត់មានការប្រតិកម្មវិជាគុណបណ្ដាលឲ្យគាត់បាត់បង់ជីវិតទៅបន្ទាប់ពីលិសិតដំណឹងដូច្នេះទេពសា PC នាងពិតជាមានការខូចចិត្តមែនទែនរួចក៏បានសច្ចាថានឹងស្នាក់នៅចំពោះមុខចម្លាក់ថ្មមួយនេះអស់ពេញមួយជីវិតដើម្បីជាការកាន់ទុកនៅអារម្មណ៍របស់នាងបន្ទាប់ពីប្រាប់ហាប្រាក់នឹងគេក៏បានទះដៃព្រះបត្រាទី18ជំនាញនៃការនិទានរឿងរបស់លោកពិតជាអស្ចារ្យមែនឈិនស៊ូក៏បន្តសួរទៅកាន់សឹងនូតានាងជឿដែរទេនាងក៏បន្តថាតែភាសា PC ស្រាប់តែបាត់ដំណឹងនៅឆ្នាំនោះមិននឹកស្មានថាគាត់បានជាមកជាប់អន្តៈស្នេហាយ៉ាងនេះសោះប៉ុន្តែហេតុអ្វីបានជាគ្មាននៅកំណត់ត្រាដែលបានលើកឡើងនៅឯនៃការយ៉ាវឈឺចឹងតនជិនហ្វៃក៏បន្តថានារីបរិសុទ្ធមកកាន់ទីនេះដើម្បីស្វែងយល់អំពីតៅដ៏អស្ចារ្យមិនមែនមកស្ដាប់រឿងនិទានអត់ប្រយោជន៍របស់ឯងទេអ្នកមីងនាងក៏បន្តវាពិតមែនហើយគេក៏បន្តថានិយាយជាការពិតទៅបន្តពីការសញ្ជឹងកាត់របស់គេរយៈពេល20ឆ្នាំគេក៏បានធ្វើការរៀនសូត្រនៅបច្ចេកទេសបាត់ដៃពីចម្លាក់ថ្មយិនយ៉ាមួយនេះប្រាប់ទៅកាន់នារីបរិសុទ្ធចាំមើលទៅចាំគេបង្ហាញនៃពេលនោះគេក៏បានធ្វើការវាយប្រហារទៅរួចក៏បន្តថាខ្ញុំបានធ្វើការស្វែងយល់1/3នៃបច្ចេកទេសនេះរួចទៅហើយជាមួយនឹងការចំណាយពេលខ្ញុំបច្ចុប្បន្នធ្វើការហ្វឹកហាត់នៅស្និតបាត់ដៃយ៉ាងស្ទាត់ជំនាញដោយគេក៏បន្តបញ្ចេញនៅក្បាច់អ្វីទៅបន្ថែមទៀតបណ្ដាអ្នកមីងសឹងនោះក៏សរសើរថាបរិយាបត្រត្រាទី11បរិយាស័កសំធ្វើជាអ្នកនៅក្នុងចំណោមមនុស្សមែនវាក្រាន់បើជាអ្នកខ្លះនិយាយទៅរឿងអត់ប្រយោជន៍តនជិនថ្មីបន្តពីបញ្ចេញក្បាច់ចល័ងក៏បញ្ចេញនៅចំហាយបាត់ដៃដើម្បីកំឡាទៅកាន់ឈៀងស៊ូទៅចំណែកផ្ទៃអាកាសាក៏បានប្រែទៅជាងឹតមានភ្នែកបន្ទល់តនជិនក៏បន្តតើអ្នកបានឃើញទេនៅសញ្ញាមួយនេះវាពិតជាមានធម្មពលគ្មានដែនកណ្ដាលឡើយនាងក៏បន្តថាបើទោះបីជា5បត្រាទី11បានធ្វើការស្វែងយល់តែ3/10ក៏ដោយប៉ុន្តែបែរជាអាចធ្វើការបង្កើនបាតុភូតដែលគួរការសម្គាល់ដូច្នេះទៅហើយហើយដូច្នេះគេក៏បន្តទៅកាន់ឈិនស៊ូថាឯងមានអ្វីចង់បង្ហាញទេគេក៏បន្តថាវាចាប់ហើយវាមិនអីទេដែលឯងខំប្រឹងនៅក្នុងការអួតមិនអីទេខ្ញុំក៏បញ្ចប់វានៅពេលនេះឯងគ្រាន់តែជាមនុស្សគ្មានប្រយោជន៍មិនអាចធ្វើការវឹកហាត់បានតើអាចយល់ឃើញអំពីភាពប្រណិតនៃបច្ចេកទេសបាត់ដៃយ៉ាងម៉េចទេគេក៏បន្តថាឯងបានធ្វើការចំណាយពេល20ឆ្នាំនៅក្នុងការស្វែងយល់ប៉ុន្តែសមិទ្ធផលទទួលបានតែប៉ុណ្្នឹងទេនេះប្រសិនជាយើងជាឯងវិញយើងក៏បោកក្បាលតែនៅសាលាចម្លាក់ងាប់តាំងពីយូរទៅហើយខិនស៊ូឯងប្រយ័ត្នសម្ដីរបស់ឯងបន្តិចទេបើឯងពិតជាមានសមត្ថភាពមែនចុះបញ្ចេញវាមកហើយបើសិនជាឯងអាចធ្វើបានមែននោះយើងក៏ជីរណ្ដៅនៅទីនេះតែម្ដងហើយយ៉ាមិនអីទេចាំយើងបង្ហាញឯងគ្រាន់តែគេចាប់ផ្ដើមបញ្ចេញនៅកម្លាំងរបស់គេភ្លាមនេះពេលនោះមានរន្ទះចាប់ផ្ដើមបាញ់មកខាងក្រោមចាស់នៅចំហាយសាយភាយទៅបីយ៉ាងនេះគេក៏បន្តថាបោកប្រាស់ចំណែកសិស្សកូនដែលបានទស្សនាក្នុងនិកាយក៏បានគិតថាតើរន្ទះដែលបានបាញ់មុននេះវាគឺជាបាតុភូតនៃ Celestial មែនទេព្រះបត្រាទី18ដែលយើងស្គាល់ទេមិនអាចទេតើនេះជាការពិតឬក៏ខ្ញុំឈួតដោយឈិនស៊ូបន្តបញ្ចេញនូវស្នៀតរបស់គេឯងថាយើងបោកប្រាស់ឥឡូវចាំមើលទៅបានប្រនៅចំហាយបាត់ដៃវាយប្រហារទៅកាន់គេដើម្បីជាការកំឡាកុំឲ្យគេឆ្លើយពេកគេមានការផិតភ័យដល់អគូទៅហើយយ៉ាងម៉េចតើឯងបានឃើញអំណាចរបស់យើងហើយនៅតែបច្ចេកទេសបាត់ដៃមួយនេះពិតជាមានអំណាចមិនគួរជឿតែមែនទេបើខ្ញុំមិនបានទប់កម្លាំងទៅនោះឯងប្រហែលជាងាប់បាត់ហើយគេក៏បន្តថាឯងគ្រាន់តែជាមនុស្សអត់ប្រយោជន៍មិនអាចធ្វើការវឹកហាត់បានតែឯងអាចធ្វើការស្វែងយល់នៅស្និតបាត់ដៃមួយនេះយ៉ាងម៉េចទេហើយយើងដឹងហើយថាឯងពិតជាមិនជឿទេប៉ុន្តែកុំបារម្ភអីស្និតបាត់ដៃមួយនេះត្រូវបានគេហៅថាឈៀងធៀនភីលីចាងវាមានតែចលនាទាំង7ហើយនេះគ្រាន់តែជាចលនាទី1តែប៉ុណ្ណោះនៅថ្ងៃនេះខ្ញុំក៏នឹងឲ្យអ្នកទាំងអស់គ្នាឃើញនៅអ្វីដែលអស្ចារ្យ
ในเป็นชินซูจะประดามเป็นเจ้าหน้าอำนาจก็ไม่ดวงเป็นเรื่องรันแต่ในดวงเป็นเรื่องเนี่ยนังคลานังไอแห่ให้สังโลกลอนมาฐานนี่ก็เชื่อปัตตพูดในสัตว์เตวิภิบเมื่อได้ไปในจุบัตราที่ดับรำใบไอทุกการสวรรค์ยลนัสเน็ตบัดใดต่างสรางตาให้ตอนเชนไฟในตะบันตอนสไลมันไอตรุยเตเชนซูไอประก็จะปราบปรามระบายหลักน้องกาปราบปรามปัจจัยกเตบัดใดมือนี้ตั้งไปอยู่มาให้ในเปบันดังดำนังระบนรีบริษัทยาชื่อไอก็บังการเรื่องในเตียนระบบเตปสาปีสีและไม่ทุกการบังหายแต่การรีบริษัทเชนซูกับบรรทอถาบากรอบในสมอยระบบไอเมื่อชบาเตก่อนจะประดามกำลังได้มาภายเมื่อรันเตียจะประดามใบเมาบางการจะการบรรทุกเนืบใส่เฮ้ยจกเตในเป็นนุกิเมนดมทามาโปรจะประดามฮอลลานตะคางเลยให้สลับแต่กันเป็นนังเอพิโซดระบบยังกอสแลกไหลหนึ่งไอในเป็นนี้ก็ไม่รันเตียจะประดามบันตะกันเสลาจำละบางด้านเลยมีนักบะใบหอยจกเอาเตแต่รวมไปดูก็ไม่ได้กปีมือจะประดามพอลายได้วีก็ชี้กปีจองอย่างหนึ่งไอกปีจองอย่างเตะบันบัดบองระยะเป้รอบปอนชนะมาให้ในเป็นนี้เวกบังหันคลุนยังในทั้งปีปตอไปเคยให้มีนาการสบายชัดแมนเทนเชนซูก็บรรทอทากปีวันนี้วิกฤตการมาเสร็จระบายายชื่อสังดูก็บรรทอทาปัดแมนให้เชื่อมีในปีวันนี้ยาชื่อระบายยังประกอบเจียมีนาการโรบินโจนในปีเป็นเล็งไฟให้เพรกัยไม่ได้โกตอากรตะการปริจุบัตราที่ดับรำใบส่งปริจุบัตตัวยอนตากรบดังกรอัมพิเขียมพองบนเป็นในเป็นระบายยังบรรทอก็เลยทั้งหมดแปะดูแกก็จะเตรียมอาดมธรรมบาสกอตคดีดูได้ชนะก็บรรทอทาปริจุบัตราที่ดับรำใบไปเจ้าจ้าแมนแตนเนียงเขียมก็สมภัยตนในการเมื่อประมาทได้การปราเปรียบสมใดเมื่อเงี้ยชีวิตเพียบก็เล่าเมาน้อยเช่นสู้แกกับบรรทอทาได้ชนะสร้างดูหรือก็ในรีบริษัทกันเป็นในชั่วโมงเปิดทางเชิงเมนเตเนียงก็บรรทอชลายพองสลับแต่ก็เลยจะมาแปะดูมันได้เจตนาใส่เตแกก็บันไว้ดมธรรมบิดายบรรดาละมินกาแปรใบบรรดาดมธรรมจิจรันก็บันทะเลสังกัดทะเลเกเตแฮดิชในให้เช่นสู้แกก็บรรทอทาเฮยตอนเช่นไฟตอนเช่นไฟในไอเป็นจะกระเปิดสัจจะแมนในใจทางบริจาคกับโครนายเลิกกับแมนยังปัจจุบันการตัดสาแต่เลือไอแมนแตนในเป็นโอเคก็บังปราบปรามในกำลังรุ่ยก็บันทอลานทะเลสไลทาเช่นสู้เยอะสปอร์ตทานนักคล้ายที่สตรีจุ่มไอบันต่อเป็นในใจให้แกก็บันจะเชิงแต่เช่นสู้ก็บันต่อทาห้าเชิงยังกำฟอลัมปีกีไอเมตากันเกในเป็นอีใบให้อะไรบางอย่างมากันที่นี่แต่หายล้อยังโกแต่กลายเซ็งได้ได้ทั้งปีกับบันสมาภัยโตโปรตายในเป็นนี่กำปีจองอย่างเทระบาเราเคยแต่ให้แห่นี้เพื่อยังทั้งปีแต่ปัญญาตลับตะการยากชื่อและไม่ริกาแต่ตองตะนังปัญหาเมื่อนี้ในเยรุยพวกเกกับบันเซ็งใจและซาแต่ชินสูเธอได้ใบแต่บันในไอแต่ปนโดยปัตมาประปอนกับบันปรับตะการเคไอทุกตนาตะการตองอยู่โปรตายในเทโนมินาก้าปรับในพิธีดอชาแห่ดิชเนเกกับบันกระถาไม่ในพิธีดอชาในกัมพูพนมขางการเมนเตยังเกกับบันกัดจลังต้าเนมาดำนาใจจลังเกกับมันฟอลัมปีเวเตในปีนี้จำกัดเวียนในเปกรอยเตจ้าได้ปัตมาเกกับบันฮอสตุยตบัดเตอมาการติดตั้งไกลมวยสะสาให้ถาบันต้อปิเจในการวักขาดมอมีนักการเทตนาประสาจุมบนแมนเตนรวยกับบันหล่นเหาะบันต้อเตเตอปันต้าสลับแต่ในปีนุเมเนอร์บรองมับมันอยากกับบันจับเจงระบบเกจอบันดอลไอเนตั้งปีก็จะเรียกบันทะเลมาคางกรอมกปิหอยสายจกไตดาวเชนซูเกกับบันในไปเลยบรองเนหนึ่งจังปัตตาไปเกกรอกลังเฮเกกับบอลสไลถาต่อใบใส่มาไปข่าวนาไตเห็นเลยไว้ประหารปริจุบัตรายังพองเรียบในขนมก้าไว้ประหารตาหายแล้วสั่นกอดกับบอลสมตุส้มกระบตะกันบัตราเขียมก็เชื่อลาวสนตีแฮนี่เกกับบอลสูถากู้อันสั่งให้รวยบันจะลกถอดไหมนี่เป็นนิบัตามเราเขียมดำใบไว้ไตลาวสนกอดกับบอลตอบถาตามปะไตรูปสำนักเตเบเพียบเด็กเกบันลุตะกันก่อนในเป็นนิเวศกับบอลประตูให้เกกเป็นการชงอท่าลุในเป็นนาไตกอดกับบอลตอบถาตามปะไตระบบดมันลุนูเวทระบันโลกาเป็นเลือกหมดเนื้อกูเกลโลตาไอไปเอามาจากนังประเนื่องมาจากในตีนูให้ดำไปเชื่อนำมาตรุมในการดังกลโปเกกับบันเฟือกาพญานำไปอัมบายอมตะมากันแท้ระบบกีบันต้าเป็นเรื่องให้เกกับบันกระถาหาดิเชียเรื่องบดีเวทระบันคาดลังเลยมาให้และซ้อนกอดกับบันต่อถาปันต้าเนี่ยตั้งปีปัจจุบันนักนอกกาบความชัดนะได้โปเกตั้งปีมันไอเฟือกากรับกล้องและทำมาปวดระบบคนไอเตบันชีบันดาลไอรูปสำนักเตวเพียบในโปเกบันเต็งนูเวทระบันประตูบันต้ามาสลับแต่โปเกบันโตแต่การเชนซูพร้อมตั้งใจไอเชนซูสมตัวตะกันโปเกนั่นก็ได้เจียบดอนในการตอบสนองตะกันโปเกจะดามเชนซูปัตตาเป็นเรื่องให้กับบันต่อถามบทเตอร์ไปจูโปเกเมนตนาทอมปนากระไดคณะทำนายเปรียบเสมือนปราบตราในนิกายโยฮอระบยังบันไลและซ่อนกอดกับบันต่อถาปันต้าในเป็นริจวงก้องประชันโปเกปงถัดนักนองการดำนาก้าเป็นลิงชีไปแสกชีไปเอามาจากตีปรำปีตรงปัจจุบันการกระเอิดกระตอมันไอกรับกล้องบันไลเอาไว้จะกอดมันเป็นจัดหายปะก็เจมันไอเมียนอารมณ์ล้อจมวยเวียนไลปัตตามาสลับแต่เชนซูเกกับบันปราปรานรันแต่บังตะกันเราสันบันดากอดตระบันปางเกลสมัยไตโดยกับบันปรับตะกันกอดทางบัสันจิโปเกเป็นสมัติภีสมัยโปเกมอเดปตอลเมาบัสันเจรนาแกบันเมาเตนตระบันจะตกถากะและซ้อนกับบันต่อโซต้าเชนซูเกไอที่ประกาศวักหัดตั้งปีเปนาเมาไม่บันจะกำลังพระที่จะคลังแบบนี้เชนซูเกกับบันตอบกอดกับบันต่อเดินตามตะกันเชนซูไต
មកកាន់ទីតាំងកន្លែងមួយគេក៏បន្តសួរថាតើមេអំបៅអមតៈតើពួកគេបានចាប់ពីណាមកแล้วសុនគាត់ក៏បន្តថាពួកគេបានយកមកពីទីកន្លែងទណ្ឌកម្មនៃអាណាចក្រអរិយ10000ចំណែកការលំអិតគាត់ពិតជាមិនច្បាស់ឡើយហើយគាត់ក៏បន្តសួរតាក់ទងទៅនឹងចរិតរបស់មេអំបៅអមតៈតើយ៉ាងម៉េចដែរអញ្ចឹងឈិនស៊ូគេក៏បានគិតសម័យដែលគេនៅកណ្ដាលពីនៅធ្លាប់ត្រូវបាននាងប្រើប្រាស់នៅផ្ទះឆាវាយឆ្កែវាយទៅកាន់គេលន់លេសូថាផាច់ប៉ាំងខ្ទមជាងទៅហើយនៅពេលក្រោយឡើងគេក៏បន្តរត់ទៀតទៅបើមិនរត់ទេត្រូវថ្មងទៀតនឹងឯងអ្នកទាំងពីរក៏បានដេញគ្នារត់មកកាន់ទីលាននៃការវឹកហាត់របស់សាគុនហើយគេក៏បន្តរត់មកកាន់ទីតាំងកន្លែងមួយក៏ថារួចខ្លួនទៅហើយប៉ុន្តែបែរមកស្រាប់តែគេក៏បានស៊ីមួយខ្ទះឆាផាច់ប៉ាំងស្ទុយឡើងលើកាសាបាត់ទៅហើយបន្ទាប់ពីសម័យនៃការជិះចាប់ហើយគេក៏មានការខឹងសម្បាមែនតែនក៏ស្រ័យថាលោកឆាប់បញ្ជូននាងទៅវិញភ្លាមទេគាត់ក៏បន្តថាបញ្ជូនទៅវិញមិនទៅវាមិនអាចទេគេមានការខឹងមែនតែនឬក៏បន្តថាអាហាមិនអីទេនៅពេលនេះលោកអញ្ជើញចូលទៅមុនខ្ញុំទៅហើយព្រះបុត្រាពិតជាមានចិត្តសប្បុរសខ្លាំងមែនតែនគួរសមរបស់កាញ់អីចូលទៅនេះពេលនោះស្រាប់តែគាត់ត្រូវបានជាប់តែរបស់នាងទៅហើយគាត់ត្រូវបានស្អីគេទៅក្របក្បាលព្រមទាំងស៊ីមកខ្ទះឆាទៀតក្រោកឡើងក៏មិនតាន់បានស្វាងផងស្រាប់តែនៅកណ្ដាលពេលនោះនាងក៏បានហ្វ្រីជួន2 3ផាច់ថែមទៀតព្រមតែបានស្រ័យថាបើសិនជាលោកមិនបញ្ជូនខ្ញុំទៅវិញទីដូច្នេះលោកក៏ត្រូវតែលះបង់តម្លៃតបស្នងនាងនៅតែបន្តប្រើប្រាស់នៅខ្ទះឆាសំពងទៅកាន់គាត់នឹងឯងអញ្ចឹងតាមពិតទៅមនុស្សដែលនាងវាយនឹងស្មើតែឈិនស៊ូក៏បានស្រ័យថាណែនាងនាងគិតថានាងមានអត្តនៈធំវាយមនុស្សឲ្យតែពីចឹងមែនទេមិនក៏មិនមើលទៅថានាងវាយមនុស្សខុសឬក៏ត្រូវបន្ទាប់ពីមើលឲ្យនាងគឺមានការកាំងខ្លាំងមែនតែនដោយឈិនស៊ូគេក៏បន្តស្រឡាញ់មើលបរិវេណខាងក្រៅជាមួយនឹងការគិតថាតាំងពីបាយចៅនាងរស់នៅទីនេះពិតជាអញ្ញាយខ្លាំងមែនតែនអញ្ចឹងនៅពេលនេះឡៅសិនបន្តទៅត្រូវថ្មងហើយគេក៏បានសួរទៅខាងគាត់ថាតើគាត់នៅពេលនេះស្រួលខ្លួនដែរទេយ៉ាងម៉េចចង់ទុកនាងឬក៏ចង់ឲ្យនាងទៅគាត់ក៏បន្តថាធ្វើទៅតាមបន្ទូលរបស់ព្រះបុត្រាទៅចាព្រោះតែទេវសោមើលបើគូតែមានសេរីភាពដោយគេក៏បន្តប្រាប់តែនាងថាគេនឹងឲ្យនាងមានសេរីភាពមិនអីទេនាងក៏បន្តថាតើវាពិតមែនទេគេក៏បន្តសួរនៅកន្លែងរស់នៅរបស់នាងក៏បន្តថាមិនដឹងទេព្រោះនាងមិនដែលចេញពីក្រៅផ្ទះផងតាំងពីនាងនៅកុមារភាពម្លេះគ្រាន់តែខ្ញុំសាឡបងចេញក្រៅផ្ទះស្រាប់តែត្រូវបានគេចាប់ហើយដូច្នេះហើយនេះពេលនេះខ្ញុំពិតជាមិនដឹងថាផ្ទះរបស់ខ្ញុំនៅតាណាទេគេក៏តបថាចាប់ប្រយសម្បីនាងក៏មិនដឹងថានាងនៅតាណាផងហ្នឹងចង់ឲ្យខ្ញុំជូននាងទៅផ្ទះអាម៉េចទៅនាងក៏ចាប់ផ្ដើមរុនទៅកាន់គេព្រមទាំងបានស្រ័យថាដោយសារតែលោកឯងហ្នឹងហើយខ្ញុំពិតជាមិនដឹងថាលោកប្រើនៅវិធីណាទេត្រូវជូនខ្ញុំទៅដោយដែលលោកបានចាប់ខ្ញុំមកកាន់ទីនេះយ៉ាងម៉េចតើលោកយល់ហើយនៅជូនខ្ញុំទៅវិញភ្លាមអញ្ចឹងឈិនស៊ូនៅកណ្ដាលពេលនេះពិតជាវើក្អួតមែនតែនហើយដោយពេលជាមួយគ្នាអេពីសូតទី4ក៏ស្លេះកន្លែងនឹងឯងសេរីនៃអេពីសូតទី5ដែលបានចាប់ផ្ដើមនៅពេលនេះស្ថិតនៅទីតាំងកំពូលភ្នំជាយន្តនៃនិកាយយេហូវ៉ាយើងក៏បានឃើញថាឈិនស៊ូគេបានប្រើប្រាស់នៅល្បិនរបស់គេនៅក្នុងការឡើងភ្នំម្ដងទៀតហើយប៉ុន្តែលើកនេះក៏មិនដូចជាលើកមុនឡើយគេបានប្រើប្រាស់នៅល្បិនរបស់គេពិតជាលះហាស់មែនតែននោះក៏ដោយសារគេទទួលបាននៅការវឹកហាត់ដូច្នេះហើយការឡើងភ្នំជាលើកទី2នេះវាពិតជា easy សម្រាប់គេមែនតែនចំណាយពេលម្ដងមួយនាទីផងគេក៏បានឡើងដល់កំពូលភ្នំជាយន្តទៅហើយដូច្នេះប្រព័ន្ធក៏ចាប់ផ្ដើមអបអរសាទរទៅកាន់គេអញ្ចឹងដំណាក់កាលនៃការវឹកហាត់របស់គេនៅពេលនេះក៏ទទួលបានមួយទៀតទៅហើយដែលជាអាណាចក្ររាងកាយផ្កាយ5នឹងឯងឈិនស៊ូគេពិតជាមានមោទនភាពទៅលើការរីកចម្រើនរបស់គេមែនតែនប៉ុន្តែនៅតែកាត់សម័យនៃការឈឺចាប់របស់គេដែលគេធ្លាប់ត្រូវបានកញ្ញាម្នាក់នឹងវាយរហូតបន្ទាប់ពីសម័យហើយក៏និយាយថាបាញ់ជួយរងចាំយើងសិនទៅកាត់មកថ្ងៃបន្ទាប់ដែលជាថ្ងៃទី3ឈិនស៊ូនៅតែបន្តការងាររបស់គេនៅក្នុងការឡើងភ្នំទទួលបានជោគជ័យនៅពេលនេះក៏ទទួលបាននៅផ្កាយ6ទៅហើយបន្ទាប់មកក៏បានចូលដល់ថ្ងៃទី4នៃពេលនេះគេក៏បានបន្ថែមផ្កាយរបស់គេចូលដល់7ទៅហើយស្អែកឡើងក៏ចូលដល់ថ្ងៃទី5នៃពេលនេះក៏បានបន្ថែមផ្កាយរបស់គេបន្ថែមទៀតនៃពេលនេះក៏ផ្កាយ8ទៅហើយក៏តែពិតជាលឿនខ្លាំងមែនតែនការវឹកហាត់របស់គេបណ្ដាលឲ្យប្រព័ន្ធក៏បានអបអរសាទរនៅក្នុងការ complete នៅ mission 5ថ្ងៃជាប់គ្នាដែលពេលនេះក៏ទទួលបានរង្វាន់បន្ថែមទៀតវាក៏ជាគម្ពីរចចកសូលេព្រះច័ន្ទបើចិនគេហៅថាធានកៅស៊ឺយេបន្ទាប់មកគេក៏យកមកផលិតមើលព្រមតែបាននិយាយថាមើលទេគ្រាន់តែឈ្មោះនៃគម្ពីរកញ្ញាសាច់ចុះនៅពេលដែលវឹកហាត់ហើយវិញ្ញាសាច់បណ្ណាតែនៃពេលនោះគេក៏បានសរុបវាចូលក្នុងរាងកាយបណ្ដាកាយភ្នែករបស់គេនៅពេលនេះបានធ្វើការបញ្ចេញនៅពន្លឺដូច្នេះហើយគេក៏បន្តនិយាយថាជាមួយនឹងអំណាចនៃចំណេញមនីពិតជាខ្លាំងរបស់គេដែរតាដោយបន្តមកយើងក៏លេខទៅមើលប៉ែម្នាក់មានឈ្មោះថាលីតៅយិននៅពេលនេះគេក៏បានធ្វើការប្រើប្រាស់នៅសារធាតុផ្សាយអ្វីទេចាប់ផ្ដើមហឺតនោះក៏ដើម្បីចម្រើននៅការវឹកហាត់របស់គេនឹងឯងនៅពេលនោះស្រាប់តែមានសមោចេញមកបញ្ចេញនៅក្បាច់កុនចលៃដោយបន្តមកស្រាប់តែមានប៉ែម្នាក់គេក៏មកជួបជាមួយនឹងគេនិយាយតាក់ទងទៅនឹងតនឈិនហ្វៃបន្តពីគេត្រូវបានឈិនស៊ូធ្វើឲ្យមានការម៉ាស់នៅចំពោះមុខនារីបរិសុទ្ធយ៉ាវឆេបន្តពីនោះគេក៏បានស្នាក់នៅក្នុងសំណាក់ជាច្រើនថ្ងៃនៅក្នុងការវឹកហាត់លេតាយិនគេក៏បន្តថាយើងពិតជាមិនដឹកស្មានថាសម្រាប់ឈិនស៊ូនោះគេបានជាមានការកើនឡើងនៅសមត្ថភាពរបស់គេដូច្នេះសោះរួចគេក៏បានប្រាប់ទៅកាន់ចាងឆនថាគេក៏ជាម្ដេចនៅក្បែរតនជៀនហ្វៃអស់ជាច្រើនឆ្នាំមកហើយ
นางกัดพวกก้าววักหาแต่เห็นมือทั้งไงโดยสำหรับการประแต่ระยะเปไกลแต่ปนนักจังในเป็นไอ้กูจะประดามสก้าวมาเพียบให้เก็บบังปรับถาปันใต้สมัติเพียบระบบเกคือทันนักนองอนาจารเรียงกายกายประมุยแต่ปนนักมันอาจพวกการประหยัดชนิดตอนจินไฟไหลเล่นตายันกับบันต่อทาแย้งกระตะจับไอจับการตะการชินสูไว้คือไอพิกาไตให้ดิฉันเกกับบันต่อถากเสียมยลให้ในเป็นเด็กเสียมจับการตะการปริจบติดัดปรำใบไว้ตะการตรงไอพิกาให้หนึ่งในเป็นหนูยังประกอบจีไอพวกการตำแหลกกำหอตั้งอันนี้ตะการปริจบติดับมวยได้จะต้อนจินไฟในไอให้ดิฉันให้พวกระบบชินสูได้จีชินฟาเทียนในเป็นหนูชินฟาเทียนประกอบจะมันเลิกเลยเอาตอนชินไฟจะได้ขาดให้ในจางเชียนเกกับบันสสาถาปริจบตราติใบไปจิมินในปัญญาเย็นได้การจะประหลัดใบเท้าเก็บนักน้องกากำจัดในสตรีปีโดยเป็นจับใบจำนายในกำลังเล่นตายันกับบันต่อถาบันต่อไปสำหรับกิจการมินิเกกันนับดอรางวัลจิตกรประจัดการจางเชียนปันใต้ในเป็นเกกับบันปดอนในอาสัตมวยสำหรับอาจารย์ชอนปราปรังในไปจำใบเวกันช่วยบังการในกำลังเทศระบบเกโดยปฐมจารย์เชียนเกกับบันออกกลหายใจใจเตในเป็นโลกเมนบรอมเนี่ยกับบันศาสตร์การเกตหาปริจบตราไปเจริญจอมแผ่นการเชี่ยวไฟแบนก็ปันตายการรักษาชีวิตระบบจางชอนเวนนัตจีปัญหาจำพวกอัดกำบังระบบยิงเกกับบันตอบทาชันลาวกำบรอมไอปรุตายอาสัตมันนี่บทบิจเวียบังการในกำลังเทศกระไดก็ปันตายคนเวียบัตระบบเวียเฮชันลาวก็มาสาทายตซาไปจัลออนนะสำหรับนบัตใส่ใบกระเบาและกร้อนตะปรากรอบจำเปียมตะมุยกัตตมาเชนซูนี่เป็นอีกป้งตะดาฉลางพร้อมตะบานกระถาบัสันจะใช้เทเลสตมาดองเกตไปจัลออนนะในขนมกาบันต่อสร้างเอ็นปันตายนี่เป็นวิญญาณเปิดแต่ให้เก็บไปจำดังทางในปีนี้ลากูบางดังในการเรียบจำในพิธีดอกจ่าแต่ในเรียบจำหลังในตองยูเดตีในขณะนั้นพองได้สลับตามเมียนก้าวไวปัญหาอัมพีสำนักเคตกอจำนายยังในเมื่อกับมาสมัครดังให้ทางกิจรนาเกกิจจางชอนนังไอเกณฑ์ตะบันต่อจับการกำบัตระบบเกกับตะการเชนซูปังตายกระรอนตะกับปันในมันจีปัญหาสำหรับเชนซูในแต่ไอเกจไลอัมพีก้าวไวปัญหาระบบเกนังไอรวยเกก็บันต่อทาเห็นไว้ปัญหาปฏิบัติด้วยเพียบในดีกายหัวพ้องปรับเพลมอตาอิจรนาเกไตเกก็ตอบทาจัดสลับตะไฮมันจะไม่ดังเตสรักโจตะบันต่อปันตายเซเบเจงระบบเชนซูปางกายสมาร์ทมาคลายตะไฮฮันนี่ให้เชนซูเกก็บันจำออกทาสมาร์ทเพียบกะกำลังสาวเห็นมาเธอจะเกตกรสำหรับเยียงพองจางชอนในตะบันต่อกระชอลาสไลทาช่องว่าไพ่เป็นเจงกำลังเทตรีกับบันต่อสรักโจปันตายตระบันเชนซูเป็นเจงในจำหารันแต่เฉาะตะการเกตรีบันได้เรียงกายระบบเกขมาออตะไฮให้เกก็ไปจำนักสมาร์ทสมาร์ทเพียบระบบเชนซูเป็นในกำลังคลั่งแบบนี้เชนซูกับบันต่อทานได้ไปได้อันเชื่อปฏิญาณนำปัญหาโชว์ไฟรอในอัมไปหาพอลนักน้องเรียงกายใจและไม่อายจะเดียบันทาตาสมาร์ทเพียบระบบไอวิอาจจะบันบัญชีถากสาวหรือก่อคลังเกกับบันต่อบัญชีสัตว์พร้อมตะบันใหญ่ถามบนตะบงยังจังทาระซานาสัตว์มินิปันตายที่เป็นที่กำจัดใบเตยังกู้แต่ปราเวียบันต่อไปปราถนามให้บันดาลำนายระบบเกมในการลายเชนซูเข้มในตัวสกอลทาไอเมนสมาร์ทเพียปันตายไอ้ก็จะได้แต่ปังไปแต่เลือเพลย์กรายดำใบอาเชียนตะบกบานโดยที่นี่เป็นอีกยังก็โจกใจหายจะไม่ท้าท่าไอเมนสมาร์ทเพียปนาเตียดเพราะน่าจะหายดาวอย่างกรันไว้ประหารตะการเชนซูเกกันตะบันต่อเกยจำนายชางชอนบันต่อไปปราถนามให้เมนก้าจีจะแต่เลยสมาร์ทเพียแมนแทนเชนซูจะไม่ท้าท่าสมาร์ทเพียภายในบันต่อระบายไอทั่วไว้ยังบานเตเตเกกับบันต่อเกยจะลางปรำตะบันใหญ่ทาจะตกท้ายในเป็นอีกเมนสมาร์ทเพียไอคล้ายจะได้กู้ยิงเรียบปราบในบรรโตเฉาะบันทายมถ่ายสลับแต่ในเป็นนู้จางชอนเกก็เป็นปรตกรรมโดยซาแต่สัตระบบเกตบันเล็บนิวเวจับประดามทวยเกเป็นการช่วยจับคลังบันแตนโดยจางชอนในเป็นนิกิเปจเวตเนียคลังบันแตนประกาศอันเดียเป็นใดตำรำตัดตังหามระบบเกบันเล็กชาวไตเวปเจจำนายเปการช่วยจับโยคลังบันแตนเช่นซื้อประตอไปเคยจังเกก็เป็นการนัดคลังบันแตนเบอร์ตัวบัญชีไอไว้มันชนะเย็นกระดอยปันไตมันจำใบดอทนานักนอกกาปราถนำดำใบสำหรับคลุนไอจังเตปฐมเกกบันยอยเฉยกันมาระบบเกจังพร้อมตะบันใหญ่ทางเมื่อไตมกระบอกมันเนี่ยนี้ได้ยินหลับสกอร์ในไกลนาเจตามปัตเตอร์กเจียมันได้จำนวนระบบตอนเชนไฟตาตอนเชนไฟเกไปเจริญงงดิชเนเมนเตเมื่อตาหัดได้จีเมรนามันเนี่ยบ้านบรรจุในเคตกอดำไม่มากำจัดขยำได้ตอนและขนมดิกายเยหัวจังเชนซูเกกบันสมานทาเวหะได้เชียบอกก็มันเนี่ยหนูเกบันปราในวิธีศาสตร์สำหรับบะไซปีกบาลโดยการตะปรากรอบจำเปียมแต่มวยการตะเมื่อเลนตาเย็นในกันให้เป็นเกกันในใจทางช้างชอนไปเจปรากามันบางกาแมนปันตาอย่างหายนักโกดาวระบบเกบันสมัยตอนเชนไฟประกอบจะเป็นอาการแตะตองแต่นังปัญหาไม่ดีฉันเล่ากับบันต่อแฮร์เวอร์บัญชีปฏิจุบันมันไอ้กอดจับกาไตโปรต้าได้เป็นดิเชนฟาเทียนเกมันนักนองดิกายเตเวก็เชื่อการนักนองการจับกาตะการเชนซูแต่ไม่เลือกโยนในสัญญาสมกรระบบเกนั่งกับบันต่อประมวลในสัญญาสมกรระบบปฏิจุบันอย่างดับรำใบแต่ไม่ยอมบังการเจสัญญาสมกรคลุนระบบเลตาวเย็นในเป็นโอเคประกอบชีไอคลายแต่จีนัสนอมระดาเกก็บันตอบทำจำใบเตโปรต้าดิกายระบบยิงเมนบัตราเทวเพียบอย่างดับรำใบอ่องเบสัญญายังจับประดามสกรรมเพียบชาประหาเต
វាដូចជាការបើកដៃទៅកាន់អ្នកផ្សេងទៀតអញ្ចឹងឯងលើសពីនេះព្រះរាជបុត្រទី7នៃរាជវង្សកងព្រះច័ន្ទកំពុងតែធ្វើដំណើរមកកាន់នៃការយោហល់របស់យើងនៅក្នុងការដោះស្រាយនៅវិវាទជាមួយនឹងឈិនស៊ូហេតុនេះហើយយើងគួរតែរងចាំមើលពួកគេសន្តិអេពីសូតទី6ត្រូវបានចាប់ផ្ដើមនៅពេលនេះឡាសុនក៏កំរាយការប្រាប់ទៅកាន់ឈិនស៊ូថានៅពេលនេះមានបញ្ហាក្រក់បានកើតឡើងហើយព្រោះតែព្រះរាជបុត្រទី7នៃរាជវង្សកងព្រះច័ន្ទពងតែមកកាន់ទីនេះនិងក៏គម្រាមនៅក្នុងការចងចាប់យកនៅមេអំបៅអមតៈទៅវិញគេក៏បានតបថាវាជាការល្អព្រោះតែប៉ាជឿជឿក៏នៅត្រូវបានពួកគេយកទៅឆ្ងាយចេញពីទីនេះបើសិនជាគេអាចយកនាងទៅបានខ្ញុំគួរទៅអរគុណគេហើយបន្តមកគេក៏បន្តសួរទៅកាន់ឡាវគោថាគាត់មានដឹងអំពីការប្រារព្ធពិធីដ៏អស្ចារ្យនៅតុងយូដែរទេគាត់ក៏បានតបថាគាត់បានដឹងខ្លះដែរព្រោះតែមាននៅព្រះរាជវង្សទេវភាពជាច្រើនដែលបានដឹកនាំដោយនគរបារាណនាគដំរីពួកគេបានចូលកណ្ដាប់នៅក្នុងការបង្កើតនៅពិធីមួយនេះគេក៏បន្តសួរតើវាចាប់ផ្ដើមនៅឯណាទេគាត់ក៏បានប្រាប់ថាវាបានស្ថិតនៅក្នុងទីតាំងតុងយូថៃសានគេក៏បន្តថាវាគួរតែជាពិធីដ៏អស្ចារ្យនៃកំពូលភ្នំខាងកើតហើយឬគេក៏បានធ្វើដំណើរត្រឡប់ទៅកាន់សំណាក់វិញតែហើយគាត់នៅតែបន្តនិយាយតាក់ទងទៅនឹងព្រះរាជបុត្រទី7នៃអាណាចក្រកងព្រះច័ន្ទចង់ចាប់យកនៅមេអំបៅអមតៈទៅវិញសួរទៅកាន់ឈិនស៊ូតើគេមិនព្រមទេមែនទេទៅបានជាគេចង់ត្រឡប់ទៅកាន់សំណាក់ដូច្នេះបន្ទាប់ពីមកដល់សំណាក់របស់គេហើយស្រាប់តែនៅពេលនេះមានតែមនុស្សជាច្រើនបានប៉ាំងរបារបាយពីពេញនឹងឯងបណ្ដាអ្នកទាំងពីរចាប់ផ្ដើមកិច្ចចលឡើងអ្នកទាំងអស់នេះសរសើរតែជាកូនចៅរបស់សៀវយិនដែលជាព្រះអង្គម្ចាស់ទី7នៃអាណាចក្រកងព្រះច័ន្ទនឹងឯងអញ្ចឹងគេនៅពេលនេះពិតជាមានការខឹងទៅលើមេអំបៅអមតៈមែនទែនព្រមទាំងបានហៅទៅកាន់នាងថាមេអំបៅអរិយតូចហ៊ានវាយប្រហារព្រះអង្គម្ចាស់រាជវង្សទេវភាពផងយ៉ាងម៉េចតើនាងចង់ប្រឆាំងជាមួយយើងមែនទេដោយនាងពិតជាខឹងមែនទែនដោយសារតែគេហៅនាងថាជាបិសាចមេអំបៅក៏ចាប់ផ្ដើមប្រើប្រាស់នៅជើងរន្ទះធាក់ចំទៅកាន់អពៈហ្នឹងចំកញ្ចប់មាត់របស់គេពេញបឹបបណ្ដាលឲ្យគេប៉ងចៃមកខាងក្រៅទៅហើយដូច្នេះហើយឈិនស៊ូក៏បានសួរទៅកាន់ឡាកូថាតើនៅពេលនេះព្រះរាជបុត្រទី7អាចចាប់ទៅកាន់នាងយ៉ាងម៉េចទៅបើនាងកាយម៉ងគាត់ក៏បានតបថាខ្ញុំក៏ចង់សួរអំពីសំណួរនេះដែរតែតាមឈិនស៊ូក៏បានចាប់លើកទៅកាន់គេក្រោកឡើងព្រមទាំងបានសួរថាតើគេមិនអីទេមែនទេគេក៏បានតបថាអរគុណច្រើនហើយប៉ុណ្ណឹងវាមិនអីទេរួចក៏បន្តដើរចូលទៀតទៅប៉ុន្តែមើលឋានៈរបស់គេពិតជាយ៉ាប់មែនទែនចូលទៅដល់ហើយក៏បានស្រ័យថាខ្ញុំពិតជាមិនជឿថាខ្ញុំគឺជាព្រះរាជបុត្រទី7នៃរាជវង្សកងព្រះច័ន្ទមិនអាចដោះស្រាយជាមួយស្រីមេធ្មប់នេះបានឈិនស៊ូគេក៏បានចូលមកពិនិត្យមើលព្រមទាំងបានឃើញបាយចរនៅតែបន្តឆោឆែងយ៉ាងកេះមិនខ្លាចអ្វីឡើយតែតាមមកគេក៏បានទៅសម្រាប់សម្រួលព្រះរាជបុត្រទី7ព្រះរាជបុត្រមិនចាំបាច់ទៅឈ្នះជាមួយនាងទេយឡត្រង់ក៏តែសម្រាប់សន្តិដោយគេបន្តពីឃើញនាងបន្តដើរឆែងយ៉ាងកេះចូលគេមានតែការស្ដាប់ទៅតាមឈិនស៊ូតែប៉ុណ្ណោះសម្រាប់ឲ្យកាន់និយាយថាព្រះម្ចាស់ម្នាក់នេះក៏នឹងអត់ទោសឲ្យនាងបណ្ដោះសន្តិចាឬក៏បន្តនិយាយតាក់ទងទៅនឹងគុំនងរបស់គេមកកាន់ទីនេះគឺដើម្បីចង់ដោះស្រាយជាមួយនឹងឈិនស៊ូដែលគ្មានប្រយោជន៍នោះប៉ុន្តែគេមិនដឹងថានេះគឺជាឈិនស៊ូឡើយឬក៏បន្តសួរថាតើលោកមានឈ្មោះអ្វីដែរទេឈិនស៊ូគេក៏បានប្រាប់ថាខ្ញុំគឺជាមនុស្សអត់ប្រយោជន៍ដែលលោកនិយាយនឹងហើយបន្តពីលើចឹងគេពិតជាមានការភ្ញាក់ផ្អើលមែនតើអញ្ញាញធ្លាក់កំបិតពីដៃនិងក៏សួរថានេះឯងមានចេតនាមករកយើងមែនទេដើម្បីចង់លួចឈ្មោះអវ័យប្រហារមកកាន់យើងគេក៏បានដើរថយក្រោយមិនគិតអំពីបាយចរនៅខាងក្រោយនាងបន្តពីឃើញតំណងពេកក៏បានវាយទៅកាន់គេមួយខ្ទះឆាបណ្ដាលឲ្យគេប្រកាច់ប្រកាន់សើស្លាប់បាត់តែឬក៏បន្តនិយាយថាជាមួយនឹងភាពវៃឆ្លាតរបស់លោកចាំបាច់ត្រូវលួចវាយប្រហារគេដែរទេដោយកាត់មកការសមក្រៃមកនៅពេលនេះព្រះរាជបុត្រទេវភាពទី7ក៏បានភ្ញាក់អំពីការស្លាប់ឈិនស៊ូក៏បានហៅទៅកាន់គេឲ្យញ៉ាំតែមួយកែវដើម្បីស្វាងនៅពេលនោះគេក៏បានក្រោកឡើងស្រែកថាឈិនស៊ូបើក្រន់បើកុំលេងវាយប្រហារឆ្មក់វាយមួយស្មើជាមួយយើងទេឈិនស៊ូបន្តពីក្រែបតែហើយក៏បានប្រាប់ថាវិធីដោះស្រាយមិនអាចធ្វើការដោះស្រាយដោយការប្រើកម្លាំងបានឡើយយើងគួរតែនិយាយគ្នាតាមសន្តិវិធីតែគេក៏មិនស្ដាប់ឡើយនៅតែបន្តចង់កាប់ទៅកាន់ឈិនស៊ូប៉ុន្តែនៅពេលនោះបាយចរនាងក៏ទម្លាក់នៅខ្ទះឆារបស់នាងដោយសារតែខ្លាចស៊ីមកខ្ទះឆាទៀតក៏អង្គុយរៀបសារតែព្រមតែបាននិយាយថាយើងអាចនិយាយគ្នាបានប៉ុន្តែនេះពេលនេះគេស្រែកតាក់ណាស់ចាក់តែគេផឹកតិចមកបន្តពីឡើយក៏ចាក់តែគេហើយគេក៏បន្តនិយាយថាឈិនស៊ូការផលិតមុនដោយសារតែរូបសំណាក់ដ៏ទេវភាពរបស់ឯងវាក៏បានធ្វើព្រះអង្គម្ចាស់នៃរាជវង្សរបស់យើង2នាក់ព្រមជាមួយនឹងព្រះនាង2នាក់ទៀតមាននៅរបួសដោយសារតែវាដូច្នេះបន្តឲ្យមានការខាត់បងទ្វេដងឈិនស៊ូគេក៏បន្តថាតំណែងរបស់គេដែលបានលក់តែវាអាចធ្វើការកែប្រែនៅរយៈពេល3ថ្ងៃឬក៏អាចបដូរថ្មីនៅរយៈពេល7ថ្ងៃចំពោះតម្លៃនៃការលក់របស់គេវាពិតជាសមរម្យហើយគេពិតជាមិនដែលរកស៊ីមកប្រាស់នរណាគេឡើយចំណែកនៅពេលនេះគ្រាន់តែជាបញ្ហាតូចតាចបន្ទាប់ពីការលក់ចេញដូច្នេះវិធីដោះស្រាយមាននៅការរៀបចំរួចហើយបន្តមកឈិនស៊ូគេក្រោកឡើងពុតខ្លួនហើយក៏បន្តនិយាយថានៅពេលនេះចូលយើងនិយាយអំពីរឿងផ្សេងជាមិនសិនតើព្រះអង្គម្ចាស់ទី7មិនបានដឹងអំពីពិធីនៅក្នុងយូដែរទេគេក៏បានប្រាប់ថាដឹងតើនៃការយោហល់របស់លោកពិតជាមានចំណេះដឹងច្រើនមែនពិធីដ៏អស្ចារ្យឈ្មោះពេញរបស់វាត្រូវបានគេហៅថាពិធីដ៏អស្ចារ្យនៃភ្នំតង់យូជាមួយបរិវេណនៃពិធីពេជ្រលាតសន្ធឹងធំជាមួយនឹងការអនុម័តចាប់ផ្ដើមធ្វើនៅក្នុងរយៈពេលថ្មីនេះដូច្នេះឲ្យដំណឹងមួយនេះគេទើបតែដឹងដែរទេដោយសារតែលីសូឪពុករបស់គេនិយាយដោយចៃដន្យឈិនស៊ូបន្តពីដឹងអស់ហើយគេក៏បានស្រែកថាទីបំផុតវាដូចជាការពឹងទុករបស់គេមែន
បន្តពីស្រ័យឲ្យគេក៏បានដើរចេញទៅបាត់ទៅបណ្ដាបុត្រាទី7ម្នាក់នឹងក៏បន្តកថាចំពោះករណីមួយនេះគ្មានអ្វីតាក់ទងជាមួយនឹងការយីហោទេហើយដូច្នេះអតីតបានជាគេមើលតែមានការសប្បាយ happy ម៉េះនេះពេលនោះគេក៏បន្តស្អីថាណែជប់សិនក្រែងឯងថាមានដំណោះស្រាយនៅបញ្ហារបស់យើងនេះពេលនេះឯងគួរដោះស្រាយយើងយ៉ាងម៉េចទៅឈិនស៊ូគេស្ទើរតែភ្លេចអំពីបញ្ហានេះទៅហើយនៅពេលនោះគេក៏ចាប់ផ្ដើមកម្រិតដៃមកផាច់បណ្ដាលឲ្យគេប៉ៅតែតាមឈិនស៊ូគេក៏បន្តថាក្រានទៅដោះស្រាយជាមួយមនុស្សដែលបង្កើតបញ្ហាយ៉ាងម៉េចទៅប៉ុណ្ណឹងគ្រប់គ្រាន់ដែរទេគេក៏បន្តថាឈិនស៊ូនេះឯងគ្មាននគរការនៃសិលធម៌ទេអីនេះពេលនោះស្រាប់តែឈិនស៊ូក៏បានដាក់ទៅកាន់គេថែមផាច់ទៀតទៅបណ្ដាគេប្រកាសឆក់ไปនឹងឯងឈិនស៊ូក៏បន្តឯងបានធ្វើការបញ្ឆោតនៅព្រះបុត្រាទេវភាពលួននៅវត្ថុពិសិដ្ឋរបស់និកាយនេះគេចាត់ទុកថាជាបទអូក្រិដ្ឋមួយទៅហើយក៏បន្តឆក់បន្ថែមទៀតហើយឈិនស៊ូក៏បន្តនិយាយថាមិនតែប៉ុណ្ណោះការមិនគ្រប់នៅព្រះបុត្រាទេវភាពក៏ចាត់ទុកថាមានទោសបន្ថែមទៀតឬក៏បន្តឆក់ទៅកាន់គេបន្ថែមទៀតទៅហើយឈិនស៊ូក៏តែបន្តនិយាយថាការប្រើប្រាស់នៅវត្ថុមិនទៅតាមគោលការណ៍របស់វាហើយដូច្នេះបណ្ដាវត្ថុពិសិដ្ឋត្រូវបានបំផ្លាញឬក៏នៅតែហ៊ានបើកមកនៅក្នុងការបន្ទោសគេឯងដូច្នេះក៏ចាត់ទុកថាជាកំហុសមួយទៀតក៏ប្រើប្រាស់រន្ទះឆក់ទៅកាន់គេបន្ថែមទៀតទៅមិនតន់ចាប់ទេឈិនស៊ូក៏បន្តថាទោសច្រើនពេកនេះក៏ជាលើកទី3ទៅហើយមិនអាចធ្វើការអត់អន់បានឡើយក៏សម្រេចថានឹងដាក់ទោសបន្ថែមទៀតជាលើកទី4បណ្ដាបុត្រាទី7ម្នាក់នឹងមានការស្រ័យយ៉ាងខ្លាំងនៅពេលនោះឡាកក៏បន្តថាព្រះជាបតារាជវង្សកងព្រះច័ន្ទក៏បានថានៅក្នុងលំដាប់កំពូលហេតុនេះហើយគោតែបន្ថយទោសទៅកាន់ពួកគេខ្លះទៅគេក៏បន្តថាទោសប្រហារជីវិតទាំងអស់អាចនឹងត្រូវបានលើកលែងប៉ុន្តែក៏ដាក់ទណ្ឌកម្មគ្មានទេចូលចាប់គេឲ្យជាប់យកទៅដាក់ឃុំទៅឬក៏សរសេរសារនៃការដាក់ទោសដើម្បីផ្ញើទៅកាន់រាជវង្សរបស់គេប្រាប់ទៅកាន់ពួកគេថាបើចង់បានមនុស្សនោះគួរទៅឲ្យពួកគេមកលុះដោយខ្លួនឯងការធ្វើបែបនេះនឹងឲ្យពួកគេស្គាល់ថាបុត្រាទេវភាពម្នាក់នេះនឹងឲ្យពួកគេក្អួតចេញ10ដងនៅអ្វីដែលពួកគេបានលេបពីមុនមកដំណឹងដែលបុត្រាទេវភាពទី7បរាជ័យនៅក្នុងការរករឿងទៅកាន់ឈីងស៊ឺក៏បានលើសទៅកាន់លីតាយិនគេក៏បាននិយាយថាមើលទេគេមិនត្រឹមតែបរាជ័យតែប៉ុណ្ណោះទេថែមទាំងត្រូវបានឈិនស៊ូចាប់ទៀតឆាឡាក៏បន្តថាមិនតែប៉ុណ្ណោះទេឈិនស៊ូគេក៏បានធ្វើការបញ្ច្រាស់នៅស្ថានភាពទៅកាន់ពួកគេដើម្បីរាជវង្សកងព្រះច័ន្ទលះបង់នៅតម្លៃរបស់ពួកគេមករំដោះយកនៅព្រះជាបុត្រទី7លេតាយិនគេក៏បន្តបញ្ជាគួរចាំបារមែនតែនស្របពេលជាមួយគ្នាប្រសូតរបស់យើងក៏ស្លេះកន្លែងនឹងឯងជាចឹងក្រៅក៏សូមអរគុណសម្រាប់ការគាំទ្រនិងការទស្សនាវីដេអូបណ្ដាំដោយចាប់បើចូលចិត្ត like comment វីដេអូម្នាក់មួយអធិស្ឋានបើសិនជាមាននៅកន្លែងណាខុសឆ្គងពីសំណាក់ពេលនេះ admin មេប៉ាក់លុយ9ក៏សូមអរគុណសម្រាប់សួរបាយបាយ